នេះគឺជាទស្សនវិជ្ជាបងប្អូនអមមីនៅក្នុងគុំពេជ្រតែគាត់បានចាំទទួលអំណោយរបស់អ្នកដៃវងណាដែលបានផ្ដល់ជាឆ្នាំបកសាំចាក់ដើម្បីចែកជូនដល់បងប្អូនអមមីនៅក្នុងគុំពេជ្រដៃប្រាប់ចាញ់ប្រាប់មកបាទខាឈូកហើយអានេះទីចុកចាប់បាត់ទីចុកចាប់អានេះបាត់ហើយអានេះអានោះដាក់សាយនេះអាក្រោមនេះហើយប្រាក់5,000រៀលនិយាយបាទបាទលោកគ្រូបាទខ្ញុំយកបាទខ្ញុំបងសូមជម្រាបជូនដល់បងប្អូនយើងទាំងអស់អត់មួយទាំងខាងនោះណាហ្នឹងហើយក្នុងកម្មវិធីនេះមានឆ្នាំបាទមានឆ្នាំ3មុខ4មុខហើយនឹងប្រាក់ 5,000 បាទទាំងអស់នេះក៏ជាទឹកចិត្តជាអំណោយរបស់អ្នកម្ដាយវងណេតបាទបានឧបត្ថម្ភដល់បងប្អូននៅវត្តព្រៃក្របយើងនឹងដែរក្នុងហ្នឹងក៏មានអ្នកម្ដាយសៀមសូតដែរគាត់ចូលរួមក៏បានចូលរួមណាបាទជាពិសេសលោកម៉ៅគឹមអ្នកស្រីនូបន្ទីគាត់បានចូលរួមជាប្រាក់ចំនួន$100ក្នុងកម្មវិធីនេះណាបាទហើយមានអ្នកម្ដាយទេពហាប់និងលោកអែមសម្រាប់អ្នកស្រីគំហឿងគាត់បានឧបត្ថម្ភប្រាក់$100ដែរនិងអ្នកស្រីគឹមហ៊ីងព្រមទាំងស្វាមីនិងកូនចៅរបស់គាត់ក៏បានចូល$100ដែរបាទក្នុងកម្មវិធីនេះអញ្ចឹងក្នុងនេះហើយខ្ញុំបងប្អូនឆ្នាំមួយបញ្ចប់ប្រាក់ 5,000 ចែកជូនបងប្អូនយើងនៅនេះអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការហ្នឹងមកចាប់ផ្ដើមចាយយកឲ្យបងប្អូនចែកខ្លួនអីចែកលឿនយកអីជួយហើយអត់អីទេម៉ែអត់គេអ្នកចាយទេណាតគុណនេះណាតគុណយ៉ាបងអញ្ចឹងបានណាម៉ែចាយយកព្រោះពេលវេលាទីអើយដល់យើងចាប់ផ្ដើមចាយchị ăn được không ấy chạy thử đây ở chung quay cho bạn thôi cho bạn chung cho bây giờ đi bạn đi bạn con đây đãแต่เปียกเขาใหญ่ๆก็บอกใส่เลยทำน้อยสบรอบแบบนี้นำจิตกาตอนเกี่ยวกับเกี่ยวกับสัตว์ที่เขาได้บ้านเกี่ยวกับไม่ได้ทำวันนี้รัฐนี้เจ้าของคนส่งตัวส่งจีใส่คนส่งกาตอนบอมจากเดียร์ไอ้บ้านที่ได้ส่งจำร้านให้เอาเงินในชุบไปตอนนี้ให้เขาคนนักเอาเรื่องนี้ส่งบอมดาวโปรต้องเป็นสมาชิกคนที่มาจากตรงนี้แต่ตรงนี้จะดีมาส่งเงินมาไอ้ตัวตรงนี้บ้างเอาตัวสามเบียงสองเบียงกันเลี้ยงสองเบียงตัวคือสิ่งใดจำร้านเราออกตรงอย่างโจรเมียนเราใจรักอันตัวสามกเตวตาสีเตวตาทั้งพวงทั้งหลายโจรสาเนื้อใจตามกระบวนเทียนุเทียเวนเนี่ยดาวหาตัวทั้งพวงสามกระสังเทียนุเทียเวนเนี่ยดาวหานุเทียนี้กระสังทั้งพวงสาวเทหามตอนนี้รันตรังตรงเตยสัวเตยโจรเมียนเราใจอ้อยบานโปรเปลก็ไม่มีย้อนมาเลยผสมสัตว์สัตว์มาเองเดี๋ยวกันพาเดี๋ยวจะยงสามปีแล้วคนตรงนี้เกี่ยวกับcháu thằng với cả kia đó thằng mình mai về Nga đi Nam con chúng con đây một con mai nào
mình chơi mang chơi mang mình bạn tao nó biết ăn chơi không tôi từng luôn tôi năm một viên đi câu cái đi tăng đặt con tăng hơn tăng chặt bắt tăng sầu mai mà nó không xong ở cùng cái hạp anh ra cho nào anh xong ra cho xuống cái hạp đi quay mà nó sao sao mà chắc đấy sao mà này cái chào anh lần tôi sang đi mấy ơi mùi mày con một hấp xong trong thân xong trong thân đi xong bà nó quên camera còn con xong nên là hiện đây chắc năng mày xong một quên rồi bà nó phải bên đó màu nữa đồng chung cô lúc kia ông trai thằng on nâng để ban được tìm lại thôi cho một chút đây ta thốt bạn cái gì luôn vô mình bạn tốt đó mình rồi mình đây qua đây con năng mày có đây có đây chạy cho cái chỗ này lúc về nhưng mà cái sắp này chúng ta còn lúc kia lại tiếp tích không biết lại tiếp tích ba là một thôn màนี่một thôn bạn cái đi cái đi ô đi mày chạy mình tiền đi mình không đi mình chở đi ông chạy sang con rút thong mình rút thong nhặt không còn đại diện bạn này bằng trà màu đi nhưng mà cô thì đây mình chắc có cô mình chắc ra mình chắc chia ca quân đi ai bài bằng cái ca quân đi cho nên phần máy vâng nè đi máy dùng chạy kia luôn ôn chăn ôn máy nữa anh đi con cao mùi năng mùi mà vâng đây con này không được mặt máy đó chọn đi mà mình trong mặt theo hô được chạy từ một tầm lắm nghe nè Tức mày vậy đây. Trời ơi ban ta cu lại nhưng ô con trai với nó trai xong trai ban cái đi ba hai nó trai na tôi cho ăn gì ôn là lọt tôi ôn Nah, con mah hayu on itu. Ini pandai banget ya. Bokat hayu bokat dengan ini kot ketut, tinyak ketut. Bạnทำมาออกคุณใจนะเราทำเนี่ยไปส่งมอมไปใครใจจุ๊บเบ้ใช่ไหมใช่ไหมจำเป็นโอเคจำใจตัวสับตอนเนี่ยเบ้จำใจตัวสับตอนเนี่ยมัน Đi mai.
បាទ ចំ ឆ្នៃ អត់ បាទទទួលខការយ៉ាងបាទយ៉ាងថ្លៃបាទឆាលតែ ចាប់ហ្នឹងមានយ៉ាងហើយនិយាយបានទទួលណែនិយាយនៅពេទ្យណោះអត់បានមកទេក្នុងចាយបានទៅចាប់បាន ម្នាក់5រៀលហ្នឹងណា តោះទៀតជួយ យកដល់ទៅហើយ និយាយខិននិយាយខិន បាទជិះពិនចាយបច្ចុប្បន្នផងចាយ យាយខ្ញុំយកជំនួសម៉ែពេទ្យខ្ញុំជួយពោ តាសក់ស នោះហើយគេនេះម៉ែ គេថាសក់ស เตรียมทำสายเป็น อ๋อในบ้านตู้รถตู้ប្រាក់ម៉ែ เตรียมกับเพื่อนต้องอมทาอย่างน่าสำคัญดูจะได้พัฒนาออกมา យាយងា យាយងាម៉ែយាយងា เอาลิงขึ้นด้วย ចាយណាសំចាយបានចាយយាយបង อย่าลืม អូអាចារ្យទីបាត់ពេលពេលខ្ញុំអរគុណបាទអរគុណថាខ្ញុំលោកអង្គឯងនឹងបងអូនអែមសម្រាប់នឹងបងអូនជំរឿនខ្ញុំមានក្នុងអរគុណមានអ្វីតបស្នងសងគុណទេខ្ញុំមានតែរៀបដៃដបតបស្នងសងគុណដល់ចំពោះដែលលោកនឹងលោកអង្គនឹងលោកអង្គភាពហាប់នឹងលោកអំណេតនឹងលោកអូនភាពហាប់សូមឲ្យបានជួបតែសេចក្តីសុខច្រើនសូមឲ្យទេវតាជួយថែរក្សាទទួលឲ្យជួបប្រទេសតែសេចក្តីសុខច្រើន เข้าใจเดี๋ยวบ้านไปตกมาอยู่ดูอยู่สงเต็มการการជួយថែសាចាบ้าอยู่ไปมาถึงមកជាមួយគ្នាបានយូរទៀត อันนี้ទៅទូចឲ្យម៉ែអូនយកជំនួសទៅគាត់តាមបាយសុំចុងភៅ ចាទៅទីពេកចាបាទ បើតោះគេបានតែសុខតែច្រើន chúng tôi trai bạn thì sắp tình hơn tôi đi từ chừng lúc con trai ai ở con trai nó là trai bạn ao chiêm nào mà nó con mùi nơi trong cùng tình con đi con trai bạn thì sắp tình hơn tôi đi từ ô cái nào mà luôn ô thế cô con ăn cô tiền con ơi ô chụp cô con bạn đây sau đây là bạn bây giờ bạn bạn tiền bạn tiền bạn bài đô để mà nó là bạn còn lo thì cái trao tiền នេះមីងខាងនេះបាទ มาសូត្រគាត់ជួយមកឯង អើយខ្ញុំអរគុណមែនណាសូត្រណាសូត្រសូត្របានក្តីសុខក្តីច្រើនកុំឲ្យមានរោគទៀតទៀតសុំទៅក្តីសុខណាសូត្រណាយសូត្រសូត្រយេ ហ្នឹងមានម៉ែនេះសូត្រចានពីបាទ3ដងនេះ ចាយដល់មកខ្លួនដល់ចាយខ្ញុំចាយទៅដល់ទៀតបានចាយណា không giờ lương tính nhá ចាស់ខ្ញុំសូមអរគុណដល់ម្ចាស់ដែលបានឲ្យលុយមកចាយនេះចាយសូមអរគុណដែលបាន100ដុល្លារម្ចាស់ចាយសូមអរគុណច្រើនចាស់ចាយសូមជូនម្ចាស់សុខសប្បាយហូត mà lương 10 ដុល្លារ đây rồi bạn mình muốnទៀតrồi តែសុខ đây sẽ bắt nghĩa លោកអង្គភាពហាប់ហើយនឹងដែរលោកអង្គឯងហើយនឹងអូនតែសម្រាប់ហើយនឹងរឿងខ្ញុំមានអំណរអរគុណច្រើនដែលបងអូននឹងអង្គបានជួយឲ្យទៀមខ្ញុំដែលបានថាឲ្យខ្ញុំនេះតែយកមកតម្រង់ផ្ទះខ្ញុំសូមអរគុណច្រើនដែលជួយប្រទេសតែក្តីសុខច្រើនសូមឲ្យទេវតាថែរក្សា បានរលឹកឈ្មោះនិយាយមួយបាត់ ម្ចាស់នេះខ្ញុំទទួលបានតាមវាបត់មកកដាស់ទៀតម្ចាស់ខ្ញុំសូមអរគុណច្រើនម្ចាស់ហើយខ្ញុំសូមអរគុណដល់អ៊ំអែមសម្រាប់ដែលគាត់បានឲ្យខ្ញុំ10ដុល្លារខ្ញុំសូមអរគុណអ៊ំច្រើនខ្ញុំសូមជូនពរខ្ញុំសូមឲ្យដល់អ៊ំសម្បត្តិបេការសម្បត្តិពេបាត់ទេវតាគាត់អចាស់សម្បត្តិពេដល់ម្ចាស់ណែតនឹងលោកយាយទេវតាហើយនឹងលោកយាយឯលោកអ៊ំអែមសម្រាប់និងលោកអ៊ំកំព្រឿនខ្ញុំសូមជូនពរដល់អ៊ំសម្បត្តិឲ្យសម្បត្តិបេការដែលចៅបានធ្វើបានទីបានចៅសូមជូនពរសុខបាននឹងចៅធ្វើនៅផ្ទះស្រុកខ្មែរដែរលោកយាយខ្ញុំបានកាក់ពីបាយសូមអរគុណមកជូនពរមក
ពាក្យពេចន៍ដែលបានប្រាប់ខ្ញុំចូលដល់ទៅណាពីពេចន៍វាមិនអន់របស់អ្នកម្ដាយវងសំណាងអ្នកម្ដាយវងនេតអ្នកម្ដាយសៀងសូត្រថ្ងៃនេះគឺជាថ្ងៃ500ខែដឹកឆ្នាំម្សាញ់សព្វស័ក្តិ2569ពុទ្ធសករាជ2569ត្រូវនឹងថ្ងៃច័ន្ទទី10ខែវិច្ឆិកាឆ្នាំ2025ថ្ងៃនេះនៅវត្តព្រៃត្រប់អ្នកម្ដាយវងសំណាងអ្នកម្ដាយវងនេតអ្នកម្ដាយសៀងសូត្របានរួមគ្នាធ្វើពិធីកិច្ចវាបណ្ដុំដែលបានបែបបទពីថ្ងៃមុនចំពោះកូនចៅគាត់ខ្ញុំសូមរៀបរាប់ឈ្មោះដូចតទៅ1ឈ្មោះសុគន្ធនារីហៅគេ2ឈ្មោះប៊ុនសេនហៅសក្តិនិត3ឈ្មោះមីនីហៅបើ4ឈ្មោះប៊ុនសោម5ឈ្មោះរតតាតែខ្ញុំបានបែបបទសូមឲ្យកូនចៅខ្ញុំប្រកាសណាទាំងអស់បើមានទុកទុកមានរឿងរ៉ាវណាមួយសូមឲ្យបន្ទប់នោះបងវាជាឲ្យឆ្ងាយបើមានជំងឺអ្វីមួយនៅក្នុងខ្លួនសូមឲ្យជំងឺសាំសូមជាសះស្បើយជារៀងរហូតកុំឲ្យមានរឿងរ៉ាវអ្វីកើតឡើងសោះចំណែកលោកម៉ៅយំនិងអ្នកស្រីនោះបន្ទីដែលបំរុងឲ្យគាត់ឆ្លងរោគមេរោគដែលនៅក្នុងខ្លួនឬរោគជំងឺអ្វីមួយនោះសូមកុំឲ្យមានកុំឲ្យឃើញនៅរោគសញ្ញាណាមួយឲ្យសោះសូមឲ្យបានទទួល